េលដែលយើងនិយាយទូរស័ព្ទជាងគាត់ណាអបទីរបស់យើងខលទៅដើម្បីណាត់ជួបហើយនឹងលើ trust ប៉ុណ្ណឹងណាប៉ុន្តែសំខាន់ជាងគេទី1លេខហ្នឹងយកមកពីប្រភពណាបើយកមកពីអ្នកហត់តុកតុកសមាគមហត់តុកតុកគឺចប់ហើយណាលោកមិនកំបានណាបាទពួកគាត់អត់មានអីability ក្នុងការទិញផលិតផលទេណាជាទូទៅការ call គឺថាប្រាប់គេមុនថាខ្ញុំសុំពេលបង5នាទីប្រាប់ពេលអ្នកដែលគេរវល់គេអត់ចង់នេះទេគេចង់ដឹងថាយើងនឹង call ទៅស៊ីពេលប៉ុណ្ណាណាអញ្ចឹងយើងប្រាប់គេមុនថាសុំពេលបង5នាទីជំរាបជូនបងចា៎ហើយសុំណាត់ជួបបងអញ្ចឹងណាបើបងមានពេលខ្ញុំសុំ Telegram បងមកខ្ញុំផ្ញើជូនបងហើយចាំយើងណាត់ជួបគ្នាពេលបន្តអីចឹងទៀតទៅណាហើយនៅពេលដែលដាក់ទូរស័ព្ទចុះវិញត្រូវសុំអនុញ្ញាតខលទៅលើកទី2ឲ្យគេឲ្យពេលម៉ោងថ្ងៃច្បាស់លាស់ចាំថាត្រូវខលទៅទៀតពេលណាអាហ្នឹងជាសិលធម៌មួយដើម្បីឲ្យយើងមានមូលហេតុខលទៅលើកក្រោយយើងអត់បារម្ភយើងអត់ភ័យព្រោះអីយើងដាក់គ្នាហើយហ្នឹងអញ្ចឹងត្រូវធ្វើអារឿងពីរហ្នឹងទៀតណាអាហ្នឹងធ្វើការខលមានសិទ្ធិទៀតមួយទៀតគាត់សួររឿងជួងភៀវកាលណាជួងភៀវថាម៉េចកាលណាជួងភៀវម៉េចធ្វើម៉េចឲ្យបានច្រើនបាទតាមរយៈការខលហ្នឹងអូខេណាត់ជួងភៀវធ្វើម៉េចបានច្រើនតាមរយៈការខលអូខេបើសិនជាយើងអាចធ្វើ homework មួយចំនួនយើងបានលើកនិយាយ homework homework ប្រែថាម៉េចកិច្ចការផ្ទះកិច្ចការផ្ទះរបស់អ្នកងារដូចជាយើងហ្នឹងណាគឺការឆែកអំពីភ្ញៀវនឹងឲ្យដឹងថាគាត់នឹងមានវ័យប្រមាណថាធ្វើការក្នុងក្រុមហ៊ុនណាអាចមានលទ្ធភាពនិយាយទៅដឹងព័ត៌មានពីគាត់ឲ្យច្រើននៅពេលដែលយើងដឹងព័ត៌មានឲ្យគាត់ច្រើនអ្វីដែលយើងនិយាយទៅកាន់គាត់គឺយើងអាចរកចំណុចរកអាទីរបស់គាត់រក desire របស់គាត់ ability ហើយនឹង authority បាននៅពេលដែលយើងមានឆែកបានរបស់ហ្នឹងរួចអ្វីដែលយើងនិយាយទៅគឺចង់អ្វីដែលគាត់ចង់ស្ដាប់ពេលដែលចង់អ្វីដែលគាត់ចង់ស្ដាប់គាត់យល់ព្រមជួយយើងពីព្រោះតែយើងមានរបស់ដែលត្រូវចិត្តគាត់អញ្ចឹងគាត់យល់ព្រមពីច្រើនគឺខលទៅអត់ដឹងពីនឹងរាគេអត់ព្រមទៅសពទីអស់ខលទៅអត់ទៅមកឲ្យឈ្មោះអីខលទៅគេសួរពីឈ្មោះអីណាហើយបងធ្វើការនៅណាមិនណាទេគេខមកលក់តែខ្ញុំត្រូវទៅធ្វើ homework ឲ្យអ្នកឯងមិនមែនបានជាមកសួរខ្ញុំមករឿងអស់ហ្នឹងយើងត្រូវធ្វើ homework រកឲ្យដឹងពីគាត់អ្វីដែលយើងនិយាយទៅចំអ្វីដែលគាត់ចង់បានទៅគាត់ជួបបើមិនយើងនិយាយគឺឃ្លាតឆ្ងាយពីគាត់ឆ្ងាយមែនទែនគឺគាត់អត់ជួបយើងទេវាខាតពេលណាអញ្ចឹងចម្លើយគឺធ្វើ homework ហើយអ្វីដែលយើងនិយាយហ្នឹងឲ្យត្រូវចំអ្វីដែល homework របស់យើងសិក្សាមកគាត់ចង់បានអាហ្នឹងណាអូខេតោះសំណួរតទៀតយើងដល់ម៉ោងព្រឹកបាយហើយទៀតខ្ញុំទទួល3សំណួរទៀតណាហើយយើងថតរូបជុំគ្នាបាទមក